Ok, bác nhà mắc sôm cà rúp bà chấm riết xua tao sụn mạch trung ác đom lục chân tiêu lục sợi niên cả nhà mà hai bông ôn chôn rôm chia chỉ tí mít tray bà gì bên chẳng ai đấy na bà bông mà khơi thế bạn đang cần cái trong nó chỉ phun mấy cái bông bông chắc chắn đang tập phun ơi bà tôi nào mùi vịt ôn mình tít sần muối bí bay khoai Con rầy Con rầy Bọn này dốc xạ sọc ôn tới đầm coiធ្វើបុណ្យនៅក្នុងព្រះនគរបងឲ្យបានមហោឡារិកឲ្យសមនឹងចិត្តភក្តីរបស់អូនដែលមានចំពោះបងកងរៃរតិសែនព្រះអង្គមិនបាច់យកសាកសពនាងកងរៃចូលទៅនគរទេទុកនាងនៅទីនេះសិនចុះព្រោះថ្ងៃក្រោយនាងនឹងក្លាយទៅជានិមិត្តរូបនៃOk, bạn đăng ấy nè, bông bố nè, bạn đăng được phun mấy kia, bạn ngày đi thằng đấy, trong bạn cứ ba một đó là phun niên con rây, bạn được nông từ đây khai cầm pung chân năng, bạn được chân năng xong rồi anh chơi đồ ở Tosana, chơi với video từ ở kia phòng đá, bạn ngày đi cứ trong bạn màu bạn chia trao YouTube sen, bạn trao YouTube sen, bạn ngày đi trong mà đồ niên con rây, đây cầm pung từ rong trăng trong đầu tí ní, bạn trắng dương từ chụp niên con rây từ ở kia phòng đá, bạn từ chụp kia từ ở kia, let's go. Chúng tôi là trong ba đo chỉnh đá la mà phun niên con rây hay bông bồn bạn đi chia còng thuê ở từ để thuê mấy bạn đi chỉnh đá bông bồn á bà hay cô mới ở trong thật ngắt đá để xanh nhom mô pin brick bông bồn hay admin phải chia chuôn nè màu tê bông bồn ta khi nhóm mông bồn mới ngắt chân trên bông bồn á bà ngắt chân chẳng đã sùng nua luôn ai anh thà ta cua là tới rồi ọt cứ mới ở trong đôi đang tích đá bông bồn bà xanh là một trong ngày chung bắn và về chân tới về thưa ở thì đi ngắt bà để ra cái tàu vót chơn bà ta lấy đầm bay ở băng ôn ban mơ thì biết là cần lơ chẳng ở trong nhom nương ở lang ở băng ôn mơ từ ngọc này to chẳng let's go bà đi ở clown thuê đã tận phớ và cứ tha miên tại nhom muối để lang mà băng ôn mơ cái ngắt chân từ mong và bông bồn mới láng chào trắng ông bông hot này chết đó là ông su su này lư miên ông nè này lư lục bố chúng ta số và nơi từ lơ tiết đó bố nó phải cả đa tiết ngọt cô biết bầm bay rồi học sập mai wow bóp ôn cái thà cầm po nông niên còn đấy cứ bầm bay rồi học sập mai bạn là khi mà lấy từ bán phải cả đá máu đỏ cày đây niên con đây này đây đang cày niên con đây là pu cạnh này là pu nó lội bán tí nít cứ chẳng mày kìa bà nó mà chơi sùng cung nắng đây niên con đây chứ nắng đây niên con đây wow bầm ôn con tôm bè nhom này ở bên Khmer cài ấy ba nên là bọn bà vì tập bóng học lên sách trong niên con đây bà đã về nhom mau thơ ca nơi nhom chơi sùng cung pi năm nè tới con mà sân bên bè dương thành đang ngay đây niên con đây cái này nút mót vào mai con đây khả năng mót vào mai con đây wow và hay nơi lên đấy phải chăng khi mà lên cái link này nè cả bộ cái mau tụm đang trong các cái đang đó của bố là tan biết ai vậy cho ở mặt nên còn đấy nữa khả nào không ai còn cặp nó tới bàn này bọn thế hay cái lang từ na tiền bọn từ cái pú lúc anh mới khơi từng ó nữa cơ mày ok mong bố là dương từ mới một mai niên con ray sấn bà ta rủ riêng ở máchឬក៏យ៉ាងម៉េចកន្លែងហ្នឹងយ៉ាងស្អាតយ៉ាងម៉េចឥឡូវយើងទៅមើលទាំងអស់គ្នាសិនមកគេខូចអស់ទៅជាដូចដងវិញបាទហើយប៉ុន្តែដល់បើរិញហ្នឹងណាបាទដូចមាត់យើងដូចកន្លើតយើងតែនោះជាប្រភេទដងបាទអាចប្រើប្រាស់បានទឹកហ្នឹងទឹកខ្ញុំប្រើអត់រិញទេខែប្រាំងដល់ពេលមានបើស្រីមកដល់ដល់ទឹកនឹងរិញអស់បើមានអ្នកមកដល់ឡើង
តដងរីង ខ្ញុំអត់ទៅខ្ញុំឲ្យទុកសុំប្រាំងមិនខ្ញុំឲ្យរីងមួយថ្ងៃ អូ ខ្ញុំឲ្យទុកសុំវប្រមាណកងរៃទៅបានគាត់ឲ្យមកវិញទៅមកប្រមាណកងរៃ បាទបងប្អូននេះបងប្អូនជឿមិនជឿគឺជាអបិយជំនឿមួយដែលបងគាត់នៅទីនេះបាទលពូគាត់នៅទីនេះគាត់មានជំនឿហើយសម្រាប់មាត់ប្រម៉ែនាងកងរៃហ្នឹងបើសិនជាទឹកប្រើក៏បីដូចចណ្ដូងអញ្ចឹងទឹកប្រើក៏មានទាំងប្រាំងទាំងភាសាតែបើសិនជាមានកំមុំអូ បាទទៅ មានខាងដូចថានារីដែលគាត់មកថ្ងៃខែបាទឬក៏មករដូវអញ្ចឹងទៅថ្ងៃហ្នឹងគាត់មកថ្ងៃហ្នឹងសត្វតែគាត់តដងទឹកហ្នឹងគឺថាទឹកនោះគឺរីងត្មងរីងអស់ត្មងបាទតែយើងនឹងទៅជួបមើលទាំងអស់គ្នា ឲ្យទុកសុំគាត់នោះបានមកវិញ អូទៅឲ្យទឹកសុំchoគាត់ចឹងបានវិញបាទអូបាទអញ្ចឹងបាទនេះគឺជាអ្វីដែលថ្មីដែលខ្ញុំទើបឮដែរបងប្អូន តែទឹកហ្នឹងណាមកប្រម៉ែកងរៃហ្នឹងណា បាទ តែបើមនុស្សស្រីមកលៀងបាប បាទអូ ស្រីបាបច្រើនជាងប្រុសហ្នឹង អូចាំបងមនុស្សស្រីមកលៀងបាប មកលៀងបាប អូមកលៀងបាបចង់និយាយថាមកលៀងឲ្យជ្រះបាបកបកម្មអញ្ចឹងណាបាទអូខេថ្ងៃនេះខ្ញុំសូមទឹកមាត់ប្រម៉ែនឹងកងរៃលៀងឲ្យជ្រះចង្រៃចាញ់អស់ដែរផងដែរបាទអញ្ចឹងយើងទៅជួបទាំងអស់គ្នាផងដែរអូខេបងប្អូនឥឡូវយើងទៅមើលទាំងអស់គ្នាបងប្អូនបាទគឺថាស្ងាត់អូខេនេះបងប្អូនបាទបានមកដល់ហើយបាទអូនេះបងប្អូននេះគឺជាទឹកអណ្ដូងមួយនៅលើភ្នំពេលម៉ែកងរៃបងប្អូនបាទគឺថាដូចលពូគាត់ជម្រាបអញ្ចឹងបាទទឹកអណ្ដូងនេះបាទឃើញទេបងប្អូនបាទគឺថាអត់រីងទេទាំងប្រាំងទាំងភាសាបាទទាំងប្រាំងទាំងភាសាគឺអត់រីងទេអ្វីដែលចម្លែកគឺខ្ញុំពេលនេះខ្ញុំមិនអាចនិយាយអារម្មណ៍ខ្ញុំបាននៅពេលនេះបងប្អូនបាទអញ្ចឹងក៏សូមប្រម៉ែនាងកងរៃអធិស្ឋានកូនចៅបខុសឆ្កងកន្លែងណាក៏សូមអធិស្ឋានផងដែរបាទបងប្អូនបាទទីនេះជាទេសភាពបាទនៅក្នុងនេះបាទហើយខ្ញុំក៏អត់ហ៊ាននៅយូរដែរបាទខ្ញុំរៀងព្រឺក្បាលបងប្អូនខ្ញុំរៀងព្រឹកក្បាលសំពងហ្មងបាទអញ្ចឹងខ្ញុំក៏សូមចាស់ទឹកម្ចាស់ដីម្ដងទៀតដែលខ្ញុំបានឡើងមកទីនេះក៏សូមអធិស្ឋានផងដែរបាទហើយខ្ញុំឡើងមកក៏ជួបអ៊ំប្រុសម្នាក់ដែលគាត់ធ្វើនៅទីនេះតែខ្ញុំក៏រៀងល្អើលដែរបងប្អូនហ្នឹងហើយដែលស្អត់សូវហ៊ានជួយចិត្តគាត់ដែរនេះខ្ញុំនិយាយត្រង់បងប្អូនណាបាទដោយសារខ្ញុំមកឡើងមកតឯងនៅលើតឯងអញ្ចឹងហ្មងហើយគាត់អ្នកមើលការខុសត្រូវទីនោះហើយពេលខ្ញុំដើរមកគាត់ចង់ឲ្យចិត្តចង់ជូនមកដែរតែខ្ញុំរៀងខ្លាចគាត់ដែរបាទដោយសារគាត់កាន់បថៅអញ្ចឹងខ្ញុំមិនមានគិតថាគាត់យ៉ាងម៉េចទេប៉ុន្តែយើងការពារខ្លួនវាល្អដែរព្រោះយើងនៅលើភ្នំតឯងអញ្ចឹងបងប្អូនណាបាទអញ្ចឹងក៏សូមកាន់តែអបិយទោសបើសិនជាដល់លពូដែលសិនជាដែលខ្ញុំនិយាយវីដេអូនេះទៅបាទបើប៉ះពាល់ដល់លពូក៏សូមអធិស្ឋានតែនេះជាការអ្វីដែលខ្ញុំខ្លាចដែរអញ្ចឹងបាទអរគុណបាទចាឥឡូវយើងហើយប្រហែលជាខ្ញុំអត់ហ៊ានឡើងទៅលើកំពូលទៀតទេណាបងប្អូនបាទដោយសារអត់មានអ្នកឡើងសោះត្មងអញ្ចឹងខ្ញុំប្រហែលជាខ្ញុំអាចនឹងចុះទៅវិញបងប្អូនបាទអូខេសូមអធិស្ឋានបាទនេះគឺជារូបភាពដែលយើងមើលពីលើភ្នំនាងកង្រីបាទទេសភាពបាទទៅខាងបាទក្រុងកំពង់ឆ្នាំងតែម្ដងបាទទីរួមខេត្តគឺសំទោសផងដែរការស៊ូមនេះមិនមែនជាកាមេរ៉ាទេស៊ូមពីទូរស័ព្ទដៃបាទចឹងធ្វើឲ្យបាទកាន់អត់នឹងក៏សូមអធិស្ឋានផងដែរសម្រាប់បងប្អូនដែលបានទស្សនាហើយខ្ញុំបាទក៏សូមខន្តីអភ័យទោសដែលខ្ញុំបានអត់ហ៊ានឡើងបាទដល់ទៅចំណុចកំពូលផងដែរដោយសារការឡើងរបស់ខ្ញុំវាស្ងាត់ពេកហើយវាអត់មានអ្នកឡើងជាមួយចឹងទៅខ្ញុំមានអារម្មណ៍ទទួលបានថាដូចជាមិនសូវស្រួលដូចជាខ្លាចនិយាយចឹងទៅបាទខ្ញុំបាទក៏ត្រឡប់ចុះមកវិញផងដែរបងប្អូនឥឡូវខ្ញុំបាទចុះវិញហើយបងប្អូនហើយខ្ញុំបាទក៏សូមអភ័យទោសផងដែរដែលអត់បានឡើងដល់កំពូលបងប្អូនណា
ដោយសារខ្ញុំទទួលអារម្មណ៍ចម្លែកខ្ញុំទទួលអារម្មណ៍មួយដែលប្លែកគឺថាខ្ញុំគឺអត់ឲ្យខ្ញុំនៅបានហ្មងគឺឲ្យខ្ញុំខ្លាចហ្មងគឺខ្ញុំខ្លាចបងប្អូនដូចខ្ញុំចូលថតបងប្អូនគឺខ្ញុំថតទាំងខ្លាចខ្លាំងមែនទែនដែលខ្លាចនេះគឺខ្លាចលើកទី2ដែលខ្ញុំនៅភូមិភ្នងជនជាតិកញ្ចក់ហ្នឹងណាបាទភូមិខ្មោចហ្នឹងណាបាទហើយនេះគឺជាអារម្មណ៍មួយទៀតដែលធ្វើឲ្យខ្ញុំខ្លាចរហូតដល់ខ្ញុំព្រឺក្បាលហើយខ្ញុំនៅអត់បានខ្ញុំបាទក៏សូមទោសបងប្អូនក៏ពឹកខ្ញុំចង់ទៅផ្ដិតយករូបភាពពីលើឲ្យស្អាតឲ្យឃើញទាំងអស់ណាបាទប៉ុន្តែដូចខ្ញុំនិយាយថាខ្ញុំខ្លាចពេកបាទខ្ញុំអត់ដឹងថាយ៉ាងម៉េចទេគឺអារម្មណ៍មកឲ្យខ្ញុំខ្លាចខ្លាំងហ្មងខ្លាចរហូតដល់ខ្ញុំនៅអត់បានហ្មងបងប្អូនណាសុខចិត្តថាអត់បានថតទៀតចុះក៏អត់ចុះបើចិត្តធ្វើម៉េចឲ្យតែចុះបានទៅលើកពូលមកបងប្អូនបាទក៏ពិតចង់ឡើងទៅលើណាចង់ទៅផ្ដិតឲ្យបងប្អូនឃើញណាតែខ្លាចចឹងសូមអធិស្ឋានផងដែរបងប្អូនបាទឥឡូវយើងទៅមើលនាងកង្រីនៅក្រោមទៀតនៅជាហៀងទៀតបាទទៅមើលយូនីពនាងកង្រីផងដែរបាទ